ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរមនឹងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាររីនេះរបស់ទ្រូតា BTV នៅក្នុងថ្ងៃនេះខ្ញុំអាណាក៏នឹងលើកយកនៅព័ត៌មានជាច្រើនដែលតាក់ទងទៅនឹងកម្មវិធីប្រកួត Miss World Cambodia 2021ក៏ដូចជាព័ត៌មានដែលតាក់ទងទៅនឹងរឿងរ៉ាវជាច្រើននៅក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី ប្រធានតួនាទីនៃជនជាទីគ្រប់នឹងជាទីមេត្រីនៅក្នុងកម្មវិធីប្រកួត Miss World Cambodia 2021កាលពីពេលកន្លងទៅថ្មីថ្មីនេះនាងខ្ញុំអាណាក៏បានធ្វើការសម្ភាសជាមួយនឹងគណៈប្រធានរបស់បែកភិបដែលបានចូលរួមប្រកួតនៅក្នុងកម្មវិធីហើយក្នុងនោះផងដែរបន្ទាប់ពីពួកគាត់បានបង្ហាញសមត្ថភាពនៅលើឆាករឹកមកពួកគាត់គឺពិតជាមានអារម្មណ៍ថារំភើបជាមួយនឹងការក្រងនៅឈុតសម្លៀកបំពាក់សម័យលង្វែកផងដែរដូច្នេះដើម្បីជម្រាបការតិចបាទនោះទស្សនិកជនជ
រាបសួរទ្រួយតេសនិកជនជាទីគោរពនិងជាទីមេត្រីខណៈពេលនេះនាងខ្ញុំអាណាកំពុងតែស្ថិតនៅស្ទីឌីយ៉ូស្ទឹងមានជ័យនៅក្នុងកម្មវិធីប្រកួត Miss World Cambodia 2021ក្នុងផងដែរសម្រាប់វគ្គប្រកួតបឋមនៅក្នុងថ្ងៃនេះទស្សនិកជនជាទីមេត្រីលោកអ្នកក៏នឹងបានទស្សនានៅការបង្ហាញនៅ show ជាច្រើនដែលសម្រាប់ show ទី1នោះគឺជាការបង្ហាញនៅឈុតសម្លៀកបំពាក់សម័យលង្វែកសម្រាប់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងកាលពីសម័យលង្វែកហើយបែកខានរីរបស់យើងទាំងអស់គ្នាគឺសុទ្ធសឹងតែជាបែកភាពដែលមានព្រមទាំងសមត្ថភាពក៏ដូចជាសម្រាប់ផងដែរដូច្នេះចង់ដឹងពីចំណាប់អារម្មណ៍របស់គាត់ក៏ដូចជាកំឡុងជំរុញចិត្តនៃការចូលរួមប្រកួតនៅក្នុងកម្មវិធី Miss World យ៉ាងណានោះយើងទៅជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាតែម្ដងចា៎ជម្រាបសួរអូនចា៎ណែនាំឈ្មោះទៅទស្សនិកជនបន្តិចចា៎ចាសសូមជម្រាបសួរអ្នកខ្ញុំឈ្មោះសៀមច័ន្ទស្រីមុំដែលជាបេក្ខភាពនៃការចូលរួមប្រកួតកម្មវិធី Miss World Cambodia ឆ្នាំ2021ចាចាសម្រាប់ចំណាប់អារម្មណ៍នៅក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរដែលបានឈានមកដល់វគ្គប្រកួតបឋមនេះសម្រាប់ចំណាប់អារម្មណ៍ខ្ញុំថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តរីករាយខ្លាំងមែនតើដែលបានឈានមកដល់វគ្គនេះផងដែរហើយក៏ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងហើយនឹងមានសេចក្តីសោមនស្សដែលបានបញ្ចេញសមត្ថភាពនិងចំណេះបញ្ចេញចំណេះដឹងទូទៅនៅក្នុងកម្មវិធីនេះផងដែរចា៎តើតោងតើនឹងកម្លាំងបណ្ដាចិត្តក៏ដូចជាមូលហេតុដែលអូនសម្រេចដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីនេះតើជាអ្វីដែលអាចជម្រាបជូនទៅដល់ទស្សនិកជនបន្តិចចា៎ចា៎អើយអសាមូលហេតុដែលខ្ញុំចូលរួមដាក់ពាក្យប្រកួតក្នុងកម្មវិធី Miss World Cambodia 2021នេះគឺខ្ញុំទី1គឺខ្ញុំស្រឡាញ់កម្មវិធីនេះហើយទី2ខ្ញុំគិតថាកម្មវិធីនេះគឺជាកម្មវិធីដែលល្អមែនតែននៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏អាចផ្សព្វផ្សាយវប្បធម៌រីធម៌ទៅតាមទូប្រជាជនទូតាមពិភពលោកដែលបានឲ្យបានស្គាល់ពីរីធម៌ខ្មែររបស់យើងផងដែរចា៎ហើយនឹងលើកតម្កើងស្ត្រីខ្មែរដែលអាចឲ្យគាត់បញ្ចេញសមត្ថភាពនិងចំណេះដឹងទូទៅរបស់គាត់នៅក្នុងកម្មវិធីនេះផងដែរចា៎ចា៎អរគុណច្រើនជាចុងក្រោយមានជាពាក្យបិយ៣៥ផ្ញើទៅដល់ទ្រូទស្សនិកជនឲ្យគាត់ចូលរួមគ្រប់គ្រងអូនជាពិសេសគឺវគ្គផ្លាច់ប្រតក្នុងពេលឆាប់ឆាប់ខាងមុខនេះចាជាដំបូងគឺខ្ញុំសូមអរគុណសម្រាប់កម្មវិធីនេះដែលផ្ដល់ឱកាសឲ្យអ្នកខ្ញុំបានចូលរួមប្រកួតឈានមកដល់វគ្គនេះផងដែរចាហើយក៏ខ្ញុំសូមអរគុណទូទួលបបបាយ័នផងដែរចាហើយអ្នកខ្ញុំសូមសំណូមពរដល់ប្រិយមិត្តទាំងអស់សូមចូលរួមវត្តឲ្យរូបនាងខ្ញុំគឺនាងខ្ញុំមានផ្លាត់លេខសម្គាល់លេខ16គឺឈ្មោះស៊ីមច័ន្ទស្រីមុំចាចាសូមអរគុណជម្រាបសួរអូនជម្រាបសួរបងចាអាចណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាជម្រាបសួរពុកម៉ែបងប្អូននាងខ្ញុំឈ្មោះសារីសុវត្តីជាបេក្ខនារីនៃកម្មវិធី Miss World Cambodia ឆ្នាំ2021នាងខ្ញុំមានស្លាកលេខ5ចាចាអរគុណសម្រាប់ក្នុងថ្ងៃនេះមានអារម្មណ៍រំភើបយ៉ាងណាខ្លះនៅពេលដែលបានឈានមកដល់វគ្គប្រកួតបឋមនេះចាបងនៅក្នុងពេលនេះគឺនាងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមានអារម្មណ៍រំភើបមែនតើដែលបានមកដល់វគ្គប្រកួតបឋមនេះជាពិសេសថ្ងៃនេះផងដែរនាងខ្ញុំមានឱកាសបានក្រងជាមួយនឹងឈុតបុរាណបែបខ្មែរគឺធ្វើឲ្យមានអារម្មណ៍ថាកាន់តែសប្បាយរីករាយចាអាចប្រាប់ពីឈុតនេះបន្តិចតើឈុតនេះជាឈុតអ្វីដែរចាចា
សម្រាប់ឈុតនេះផងដែរនេះគឺជាឈុតសម្រាប់ប្រជារាស្ត្រសាមញ្ញនៅកាលពីសម័យលង្វែកដែលកាលពីជំនាន់មុនប្រជារាស្ត្រសាមញ្ញដែលជាសុភាពនារីនារីគាត់បានស្លៀកឈុតបែបនេះចាស់នៅក្នុងជីវភាពសាមញ្ញចាអរគុណហើយស្រឡាញ់ជាមួយនឹងឈុតសម័យលង្វែកនេះដែរទេចាចាជាការពិតណាស់នាងខ្ញុំពិតជាស្រឡាញ់ឈុតដែលនាងខ្ញុំកំពុងតែក្រងនេះខ្លាំងមែនតើមានអារម្មណ៍ថាខ្លួនឯងគឺជានារីខ្មែរពេញលេញហើយមានអារម្មណ៍ថាសុភាពទន់ភ្លន់តែមិនទន់ជ្រាយចាជាមួយគ្នានោះផងដែរសម្រាប់កម្មវិធីដែលគាត់បានជ្រើសរើសនៅឈុតបែបសម័យលង្វែកនេះមកប្រកួតនៅក្នុងកម្មវិធីបែបនេះសម្រាប់អូនផ្ទាល់យល់ឃើញយ៉ាងណាហើយជាពិសេសសម្រាប់កម្មវិធី Miss World Cambodia 2020នេះតើអូនយល់ឃើញថាតើកម្មវិធីនេះល្អឬក៏យ៉ាងណាដែរចាចាអរគុណសម្រាប់សំណួរខ្ញុំស្រឡាញ់សំណួរនេះមែនតើសម្រាប់នាងខ្ញុំនាងខ្ញុំពិតជាអរគុណសម្រាប់កម្មវិធី Miss World Cambodia ឆ្នាំ2021ដែលបានផ្តល់ឱកាសឲ្យបេក្ខនារីទាំងអស់បានក្រងជាមួយនឹងឈុតបែបបុរាណខ្មែរជាពិសេសនៅសម័យលង្វែកដែលជាការលើកស្ទួយនៅវប្បធម៌ខ្មែរកាលពីសម័យបុរាណនៅក្នុងសម័យលង្វែកហើយសម្រាប់នាងខ្ញុំផ្ទាល់សម្រាប់កម្មវិធីប្រកួតបវរកញ្ញាពិភពលោកឆ្នាំ2021នេះគឺជាវេទិកាមួយដែលផ្តល់ឱកាសឲ្យបេក្ខនារីក្មេងៗដែលមានសម្រស់ស្រស់ស្អាតប៉ុន្តែនេះមិនមែនជាចំណុចសំខាន់ទេចំណុចសំខាន់គឺពួកគាត់សុទ្ធសឹងតែជាអ្នកដែលមានសមត្ថភាពមានចំណេះដឹងខ្ពស់ដែលពួកគាត់នឹងត្រូវបានម្នាក់នៅក្នុងចំណោមនេះខ្លះទៅជាអ្នកឈ្នះដើម្បីតំណាងឲ្យប្រទេសកម្ពុជាផ្សព្វផ្សាយពីប្រទេសកម្ពុជាទៅកាន់ពិភពលោកចា៎ក្នុងនោះសម្រាប់បងប្អូនផ្ទាល់មានជំរឿចិត្តប្រមាណ%ចំពោះការដណ្ដើមជ័យលាភីនៅក្នុងកម្មវិធីព្រោះថាការនិយាយបងប្អូនគឺមានភាពជឿជាក់និង strong ខ្លាំងមែនតើចាអរគុណបងសម្រាប់នាងខ្ញុំគឺនាងខ្ញុំជឿជាក់ថានាងខ្ញុំនឹងធ្វើបានឲ្យអស់ពីលទ្ធភាពតែតាមសមត្ថភាពដែលនាងខ្ញុំបានត្រៀមទុកទៅហើយហើយនាងខ្ញុំសង្ឃឹមយ៉ាងមុតមាំថានាងខ្ញុំនឹងអាចតំណាងប្រទេសកម្ពុជាហើយនឹងតំណាងប្រទេសខ្មែរដើម្បីផ្សព្វផ្សាយពីវប្បធម៌អរិយធម៌ដល់ត្រចះត្រចង់នេះទៅកាន់ពិភពលោកនៅលើឆាកអន្តរជាតិចាជាចុងក្រោយមានជាពីបច្ចុប្បន្នផ្ដាំផ្ញើទៅដល់ទ្រូទស្សនិកជនក៏ដូចជាឲ្យហ្វេនហ្វេនក៏ចូលរួមគ្រប់គ្រងនិងផ្ដល់ជាកម្លាំងចិត្តដល់បងប្អូនចាអរគុណបងជាដំបូងនាងខ្ញុំក៏សូមអរគុណទៅកាន់កម្មវិធី Miss World Cambodia 2021ដែលផ្ដល់ឱកាសឲ្យរូបនាងខ្ញុំបានឈានមកដល់វគ្គនេះហើយបន្ទាប់នាងខ្ញុំក៏សូមអរគុណទៅកាន់ប៉ុស្តិ៍ទូរទស្សន៍បាយ័នដែលធ្វើឲ្យកម្មវិធីរបស់យើងបានកើតឡើងនៅក្នុងពេលនេះផងដែរហើយនាងខ្ញុំក៏សូមសំណូមពរទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរដែលជាអ្នកគ្រប់គ្រងនៃវិស័យបវរកញ្ញាសូមជួយបន្តគ្រប់គ្រងវិស័យនេះក៏ដូចជារូបនាងខ្ញុំផ្ទាល់ដើម្បីឲ្យឈានទៅដល់វគ្គបន្តនឹងខ្ល้ายទៅជាអ្នកឈ្នះផងដែរចាសសូមអរគុណអរគុណបងអរគុណជំរាបសួរអូនចាសស្រស់ស្អាតមែនទែននៅក្នុងឈុតចាសសម័យលង្វែកក្នុងថ្ងៃនេះចាសណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាសជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះស្រុនសឿមៃជាផៃកេតនារីប៉ាក់ស្លាក់លេខ2នៅក្នុងកម្មវិធី Miss World Cambodia 2021ចាអាចប្រាប់ពីឈ្មោះឈុតនៅក្នុងថ្ងៃនេះដែលអូនកំពុងតែក្រងចាឈុតដែលនាងខ្ញុំពាក់នេះគឺជាឈុតសម័យលង្វែកសម្រាប់ប្រជាជនទូទៅចាហើយសម្រាប់អារម្មណ៍ផ្ទាល់រំភើបខ្លាំងដែរទេដែលបានក្រងនៅឈុតបុរាណបែបនេះចាបងសប្បាយចិត្តមែនតើព្រោះនេះគឺជាឈុតរបស់ប្រពៃណីខ្មែររបស់យើងហើយនេះគឺជាឈុតដែលខ្ញុំគិតថាស្រស់ស្អាតខ្លាំងមែនតើចាចាល្អមែនតើហើយចំពោះអូនផ្ទាល់ណាសម្រាប់ចំណាប់អារម្មណ៍ការចូលរួមប្រកួតនៅក្នុងកម្មវិធី Miss World នៅក្នុងវគ្គប្រកួតបឋមនេះសម្រាប់អូនផ្ទាល់រំភើបដែរទេដែលបានឈានមកដល់វគ្គនេះចាបងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើព្រោះនេះគឺជាកម្មវិធីដំបូងដែលខ្ញុំបានចូលរួមហើយមានអារម្មណ៍ថាភ័យតិចតិចដែរចាប៉ុន្តែយ៉ាងណាគឺយើងបានត្រៀមខ្លួនរួចរាល់ហើយណាចាចាហើយសម្រាប់កម្មវិធីនេះសម្រាប់អូនផ្ទាល់យើងឃើញយ៉ាងណានៅពេលដែលកម្មវិធីរបស់យើងបានរៀបចំដោយការបង្ហាញនៅឈុតសម្លៀកបំពាក់បែបប្រពៃណីបែបនេះក៏ដូចជាការប្រកួតដែលអូនចាប់ផ្ដើមចូលរួមប្រកួតមកដល់ពេលនេះតើយល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធីមួយនេះចាការរៀបចំរបស់កម្មវិធីមួយនេះគឺពិតជាល្អមែនតើហើយពិតជាខ្ញុំអាចទទួលបានចំណេះដឹងថ្មីថ្មីនិងបទពិសោធន៍ថ្មីថ្មីពីលោកគ្រូដែលគាត់បានបង្រៀនបង្ហាត់ខ្ញុំមកដល់ថ្ងៃហ្នឹងចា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 ហើយយល់ឃើញថាកម្មវិធីនេះល្អយ៉ាងណាហើយចង់ឲ្យមានជាបន្តទៀតដែរឬទេសម្រាប់កម្មវិធីមួយនេះចាបងចង់ឲ្យមានបន្តទៀតសម្រាប់អ្នកជំនាន់ក្រោយគាត់បានទទួលបានបទពិសោធន៍ថ្មីថ្មីដូចជាខ្ញុំអញ្ចឹងដែរចាហើយជាចុងក្រោយមានជាពាក្យបច្ចុប្បន្នសម្រាប់ប្រាំញ្ញាតរោទ្រូទស្សនិកជនចាជាចុងក្រោយនាងខ្ញុំសូមអរគុណទៅដល់ទស្សនិកជនដែលបានតាមដាននិងគាំទ្រកម្មវិធីនេះតាំងពីដើមរហូតមកដល់ឥឡូវនេះហើយនាងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបន្តគាំទ្រកម្មវិធីនេះទៀតដើម្បីកម្មវិធីនេះអាចបន្តទៅឆ្នាំមុខទៀតសម្រាប់អ្នកចំនួនក្រោយហើយនាងខ្ញុំក៏សូមអរគុណដល់កម្មវិធីមួយនេះដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំបានចូលរួមមកដល់វគ្គមួយនេះពីព្រោះ
វគ្គនេះមកដល់វគ្គនេះគឺផ្ដល់បទពិសោធន៍ឲ្យនាងខ្ញុំច្រើនមែនតើចា Hello everyone. ណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាចាឈ្មោះតបនេះខ្ញុំក៏សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំរ៉េស្រីនិចពាក់ស្រាក់លេខ11នៃដែលជាបេក្ខនារីនៃកម្មវិធី Miss World Cambodia 2021ចាចាអរគុណសម្រាប់ក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរជាពិសេសគឺបានក្រងនៅឈុតសម្លៀកបំពាក់បែបបរាណបែបនេះទៀតចាថ្ងៃនេះគឺពិតជាថ្ងៃដែលខ្ញុំសប្បាយចិត្តមែនតើហើយក៏ដូចជាមានអារម្មណ៍ថារំភើបខ្លាំងមែនតើដែលបានក្រងឈុតនៅសម័យបុរាណខ្មែររបស់យើងហើយមួយទៀតឈុតនេះគឺជាឈុតដែលបញ្ជាក់ពីសម័យលង្វែកដែលជាឈុតសម្រាប់ឲ្យប្រជាជនសាមញ្ញគាត់ស្លៀកពាក់ប្រចាំថ្ងៃចា៎បងចា៎ហើយសម្រាប់អង្គផ្ទាល់យល់ឃើញយ៉ាងណាចំពោះកម្មវិធីដែលបានរៀបចំនៅកម្មវិធីជាពិសេសគឺបានបន្ថែមនៅវប្បធម៌រៃធររបស់ខ្មែរយើងចូលទៅក្នុងកម្មវិធីប្រកួតទៀតអញ្ចឹងសម្រាប់អង្គផ្ទាល់យល់ឃើញយ៉ាងណាសម្រាប់នាងខ្ញុំគឺខ្ញុំពិតជាពេញចិត្តខ្លាំងមែនតើព្រោះដោយសារតែសម្លៀកបំពាក់ខ្មែរយើងជាធម្មតាការរស់នៅសម្រាប់ប្រជាជនយើងសប្តាហ៍គឺមិនមែនថាយើងចង់ស្លៀកបានស្លៀកអីអញ្ចឹងនេះគឺជាឱកាសមួយដ៏ល្អដែលទីមួយកម្មវិធីគឺគាត់បានយកឱកាសមួយហ្នឹងដើម្បីយកមកបង្ហាញនៅសម្លៀកបំពាក់ខ្មែរយើងទៅលើឆាកជាតិឬក៏អន្តរជាតិដែលគាត់កំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងហើយមួយទៀតគឺដូចថាយើងអាចបង្ហាញទៅដល់ប្រជាជនខ្មែរយើងថាអ្វីទៅដែលជាសម្លៀកបំពាក់ប្រចាំប្រទេសរបស់យើងហើយនៅក្នុងសម័យកាលនីមួយៗកុំឲ្យគាត់ច្រឡំថាឲ្យតែខ្មែរស្លៀកអញ្ចឹងតែតែប៉ុតអត់ទេវាមានសម័យកាលមានតាមដំណាក់កាលរបស់វាចា៎ចា៎បងចា៎អរគុណហើយក្នុងនោះផងដែរតើកម្លាំងបណ្ដាចិត្តអ្វីដែលបណ្ដាឲ្យអូនចូលរួមប្រកួតនៅក្នុងកម្មវិធីនេះហើយកម្មវិធីនេះអូនចូលរួមនៅក្នុងវិស័យនេះតើជាលើកទី1បងប្អូនឬក៏ជាលើកទីប្រហែលហើយសម្រាប់អ្វីដែលតាក់ចិត្តនឹងខ្ញុំឲ្យនឹងខ្ញុំចូលមកចូលរួមប្រកួតទីមួយដោយសារតែខ្ញុំឃើញថាវេទិកាមួយនេះគឺជាវេទិកាមួយដែលអាចផ្ដល់ឱកាសឲ្យយុវតីនៅស្រុកខ្មែររបស់យើងហ្នឹងគឺគាត់មានឱកាសនៅក្នុងការបញ្ចេញសមត្ថភាពក៏ដូចជាខាងផ្នែកសិល្បៈក៏ដូចជាមួយទៀតទៅលើចំណេះដឹងការអប់រំហើយដែលមួយទៀតគឺជាកម្មវិធីមួយដែលអាចឲ្យយើងហ្នឹងមានភាពជឿជាក់លើខ្លួនឯងកាលណានៅពេលដែលយើងចូលរួមធ្វើឲ្យយើងអាចអភិវឌ្ឍខ្លួនឯងទៅមុខបានចា៎ចា៎ពីបាត់ទឹកចា៎ក្នុងនោះផងដែរសម្រាប់នាងខ្ញុំផ្ទាល់ក៏មានអារម្មណ៍ថារំភើបផងដែរនៅពេលដែលបានក្រងនៅឈុតសម្លៀកបំពាក់បែបបុរាណជាពិសេសគឺឈុតនេះគឺចា៎ក្រងដោយចា៎សាលាវិចិត្រសិល្បៈដែលគាត់ជាអ្នកស្លៀកឲ្យយើងណាហើយពិតជាសប្បាយចិត្តខ្លាំងមែនតើដែលកម្មវិធីគឺបានរៀបចំក៏ដូចជាចាបង្ហាញនៅរៃធរៈធររបស់ខ្មែរយើងតាមរយៈការក្រងនៅឈុតតាមសម័យកាលបែបនេះក្នុងនោះផងដែរសម្រាប់អូនផ្ទាល់ចាជាសារលើកទឹកចិត្តទៅដល់បងប្អូនដែលគាត់ចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីវិស័យបវរកញ្ញាក៏ដូចជាវិស័យបង្ហាញម៉ូដនេះគាត់ចង់ចូលរួមតែគាត់អត់មានឱកាសទេអញ្ចឹងអូនមានជាសារលើកទឹកចិត្តអ្វីសម្រាប់ជំរុញឲ្យពួកគាត់ចូលរួមប្រកួតដូចជាបងប្អូនចាសម្រាប់សារដែលនាងខ្ញុំចង់ផ្ដាំផ្ញើទៅពួកគាត់ទី1គឺរៀនជឿជាក់ខ្លួនឯងហើយរៀនស្គាល់ពីខ្លួនឯងសិនចាំយើងមកដល់ទីនេះនៅពេលដែលយើងស្គាល់ពីខ្លួនឯងច្បាស់គឺយើងជឿជាក់លើខ្លួនឯងយើងធ្វើអ្វីក៏បានដែរនៅពេលដែលយើងមកប្រកួតកម្មវិធីអ្វីមួយយើងអត់តន់ស្គាល់ថាខ្ញុំចង់ធ្វើអីយើងអត់តន់ស្គាល់ពីខ្លួនឯងច្បាស់នៅពេលដែលយើងមកដល់កម្មវិធីនេះវាហត់តែធ្វើឲ្យយើងមានអារម្មណ៍ថាមិនសប្បាយចិត្តនឹងខ្លួនឯងមិនពេញចិត្តនឹងខ្លួនឯងអញ្ចឹងប្រសិនបើយើងមានគំនិតថាយើងចង់ចូលរួមប្រកួតយើងចង់ជំនះនៅលើខ្លួនឯងចង់ធ្វើជាបុគ្គលម្នាក់ដែលឲ្យវាថាអាយទី1តំណាងឲ្យប្រទេសរបស់យើងឬក៏ដូចជាតំណាងឲ្យយុវតីនៅក្នុងស្រុករបស់យើងអញ្ចឹងគឺគាត់ត្រូវតែមានចំណុចចិត្តលើខ្លួនឯងបើចង់ហើយត្រូវតែធ្វើហើយបើធ្វើហើយតែតែច្បាស់ក្នុងចិត្តថាខ្ញុំត្រូវតែធ្វើបានចា៎ជំរាបសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាចាជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះដឹមធីវីដែលកាន់ស្លាកលេខ13ហើយនាងខ្ញុំជាបេក្ខនារីនៅក្នុង
ការប្រកួត Miss World Cambodia 2021ចា៎នៅក្នុងថ្ងៃនេះមានអារម្មណ៍រំភើបយ៉ាងណាចំពោះការចូលរួមនៅក្នុងកម្មវិធីជាពិសេសគឺបានឈានមកដល់វគ្គនេះចាអរគុណបងសម្រាប់សំណួរនាងខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលបានឈានមកដល់វគ្គនេះដោយសារតែមានបេក្ខនារីជាច្រើនដែលបានដាក់ពាក្យហើយនៅក្នុងនេះគឺមានរូបនាងខ្ញុំនៅក្នុងកម្មវិធីនេះដូច្នេះនាងខ្ញុំមានអារម្មណ៍រំភើបខ្លាំងមែនទែនដែលជាបេក្ខនារីមួយរូបនៅក្នុង Miss World Cambodia ចាអរគុណសម្រាប់បងអូនផ្ទាល់តាកំឡុងបណ្ដាចិត្តអ្វីដែលលើកទឹកចិត្តឲ្យអូនចូលរួមប្រកួតក្នុងកម្មវិធីនេះចាបងដោយសារទី1ជាក្តីសម័យហើយការឆ្លាញ់របស់នាងខ្ញុំហើយមានការលើកទឹកចិត្តពីឪពុកម្ដាយជាមួយនឹងមិត្តភ័ក្តិបងប្អូនជាច្រើនដែលគាត់លើកទឹកចិត្តគ្រប់គ្រងនាងខ្ញុំឲ្យនាងខ្ញុំមកដាក់ពាក្យចាជាមួយគ្នានោះអាចប្រាប់ពីកម្រិតសិក្សាបងប្អូនបានទេអូនបច្ចុប្បន្ននេះរៀនថ្នាក់ទីប្រមាណឬក៏នៅក្នុងថ្នាក់បញ្ញាបត្រហើយចាបងនាងខ្ញុំគឺជានិស្សិតឆ្នាំទី4 Department of Teacher នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញចាកម្រិតសិក្សាគឺដល់ឆ្នាំទី4ហើយចាចាហើយក្នុងនោះផងដែរមូលហេតុអីបានជាសម្រាប់ចិត្តមកចូលរួមប្រកួតព្រោះថាអូនរៀនខាងផ្នែកវិស័យទេសចរទេឬក៏អូនចង់លើកស្ទួយនៅតំបន់ទេសចររបស់យើងក៏ដូចជាប្រទេសកម្ពុជារបស់យើងទៅកាន់ពិភពលោកឬក៏យ៉ាងណាអាចប្រាប់ទៅទស្សនិកជនបន្តិចចាចាដោយសារតែខ្ញុំរៀនទេសចរអញ្ចឹងការយល់ដឹងពីទេសចរមានច្រើនតាកតើងជាមួយនឹងការចង់ឲ្យប្រទេសដតីទៀតស្គាល់ពីវប្បធម៌នៃប្រទេសខ្មែរហើយចង់ឲ្យគេស្គាល់ថានៅកម្ពុជាពិតជាអស្ចារ្យនិងអច្ឆរិយៈខ្លាំងមែនទែនដែលមានកន្លែងទេសចរស្អាតស្អាតជាច្រើនដូចជាផ្សារអង្គរវត្តក៏ដូចជាកន្លែងទេសចរផ្សេងៗជាច្រើនទៀតបងដោយសារតែនាងខ្ញុំសិក្សាពី tourism អញ្ចឹងទៅនាងខ្ញុំក៏យល់ដឹងថានៅប្រទេសកម្ពុជាមានកន្លែងដ៏សែនស្រស់ស្អាតនិងចង់ចែករំលែកទៅដល់ប្រទេសខាងក្រៅឲ្យគេបានស្គាល់ចាជាមួយគ្នានោះផងដែរចាតកតងទៅនឹងកម្មវិធីប្រកួតបនយើងណាគឺតកតងទៅនឹងសម្រាប់ការបង្ហាញសម្រាប់ក៏ដូចជាសមត្ថភាពនិងចំណេះដឹងអញ្ចឹងសម្រាប់អូនផ្ទាល់មានចំណុចទាំងអស់ហ្នឹងនៅក្នុងខ្លួនហើយឬនៃចាអចាបងខ្ញុំគិតថាសម្រាប់បងនាងខ្ញុំអញ្ញាយថាវាមិនទាន់ល្អគ្រប់គ្រាន់ទេប៉ុន្តែនាងខ្ញុំក៏សម្រេចចិត្តថានាងខ្ញុំមកដាក់ពាក្យដោយសារតែនាងខ្ញុំតាំងចិត្តថានាងខ្ញុំមានសមត្ថភាពជាមួយនឹងរូបសម្រស់ក៏ដូចជាមានចំណេះដឹងគ្រប់គ្រាន់សម្រាប់ចូលរួមកម្មវិធីបងចា៎ចា៎អញ្ចឹងមកនេះថាយើងមានជំនឿចិត្តលើខ្លួនឯងស្រាប់ហើយចា៎ទោះបីជាសម្រស់ឬក៏ចំណេះដឹងរបស់យើងនៅមានកម្រិតប៉ុន្តែប្អូននៅតែសម្រេចចិត្តដាក់ពាក្យចូលរួមប្រកួតជាមួយគ្នានោះចង់ឲ្យអូនជួយផ្ដល់ជាសារលើកទឹកចិត្តដល់បងប្អូនយុវតីចំនួនក្រោយមើលចំនួនទៀតដែលគាត់កំពុងតែតាក់ទើនៅក្នុងការដាក់ពាក្យចូលរួមប្រកួតតែគាត់មិនដឹងថាចូលរួមល្បិចម៉េចហើយគាត់អត់ដឹងថាតើជំនះអាចិតដែលខ្លាចនឹងភ័យនឹងយ៉ាងណាអញ្ចឹងមានជាពាក្យពេចន៍អីបីអ្វីដើម្បីលើកទឹកចិត្តគាត់ចា៎ចា៎បងនាងខ្ញុំចង់ប្រាំទៅដល់បេក្ខនារីជាច្រើនរូបទៀតដែលពួកគាត់ចង់ចូលរួមនៅក្នុងកម្មវិធី Miss World Cambodia ឲ្យពួកគាត់ជឿជាក់លើខ្លួនឯងនិងធ្វើតាមក្តីសម័យរបស់ខ្លួនឯងដោយសារតែអ្នកគ្រប់គ្នាមិនមានចំណុចល្អទាំងអស់នោះទេតែងតែមានចំណុចខ្វះខាតប៉ុន្តែយើងត្រូវជឿជាក់លើខ្លួនឯងថាសមត្ថភាពយើងអាចមកដាក់បានឈានមកដល់ទីនេះបានដោយសារតែសមត្ថភាពយើងមានអញ្ចឹងខ្ញុំចង់ឲ្យពួកគាត់រឹងមាំក៏ដូចជាជំនះចិត្តខ្លួនឯងចាលក្ខណៈថាឆ្លាញ់ហើយត្រូវតែធ្វើកុំឆ្លាញ់ហើយតាកតើថាអត់ហ៊ានអត់អីអញ្ចឹងខ្លាចស្ដាយក្រោយអញ្ចឹងទោះបីជាជាប់ធ្លាក់ខណៈក៏យើងបានបំពេញក្តីសម័យរបស់យើងដែរអញ្ចឹងវាគឺជារឿងមួយដែលយើងសប្បាយចិត្តបំផុតនៅក្នុងឆាកជីវិតចាខ្ញុំជាចុងក្រោយនៅក្នុងវគ្គប្រកួតបឋមឬ Preliminary Show នៅក្នុងកម្មវិធីប្រកួត Miss World Cambodia 2021ប្រិមត្តទរតេសនិកជនជាទីមេត្រីដោយដែលខ្ញុំបានជម្រាបនៅក្នុងដើមនៅក្នុងកម្មវិធីថាសម្រាប់បេក្ខនារីប្រវត្តិកញ្ញា2រូបដែលទទួលបាននៅពានរង្វាន់ស្រស់សោភាជានារីខ្មែរនិងកញ្ញាលីនរ៉ោនជាបន្តទីនេះខ្ញុំបានសូមអនុញ្ញាតប្រកាសនៅលទ្ធផល